តោះសស្ដីបងប្អូនទាំងអស់នេះមកជួបខ្ញុំជាមួយនឹង Huawei Mate 8 5 ដែលជាម៉ាស៊ីន CX ដែលជាម៉ាស៊ីនកែសម្រួលចិត្តកែសម្រួលបាទខ្ញុំអត់ជូនពុកម៉ែបងប្អូនទាំងអស់នេះដែលអាចជាមួយនឹង Huawei Mate 8 បាទតែ 16GB 5 ដល់ 2G ម៉ាស៊ីននេះគឺត្រឹមតែចេញទេបងប្អូនដែលត្រូវការបងប្អូនអាចតាមខ្ញុំបានជាមួយនឹងតម្លៃក៏ពិសេសសម្រាប់ពុកម៉ែបងប្អូនទាំងអស់នេះដែរណាអញ្ចឹងតែជូនពុកម៉ែបងប្អូនត្រូវការតាមបងប្អូ